ទៅដែរបងមកខាងនេះដឹងអត់ថាអូននឹកបងខាងប៉ុណ្ណាបងទេតានេះក្រុមហ៊ុនណាក្រុមហ៊ុនក៏ជាក្រុមហ៊ុនប៉ាអូនហើយយើងជាប្តីប្រពន្ធនឹងគ្នាខ្មាស់អ្នកណាតែបងគិតថាពួកយើងគួររក្សាពីផ្លៃក្នុងសន្តានាអេប្តីប្រពន្ធថាគ្នាវាខុសត្រង់ណាហ៎ក៏នៅធ្វើការស្ងាត់ស្ងាត់តែពីអ្នកលេខាបានត្រូវអូនចង់និយាយនេះអូនកំពុងនិយាយរឿងនីតិទៅដឹងរឿងនីតិរបស់អ្នកនេះដែរក៏ចង់ស្ដាប់ដែរចា៎បើចង់ស្ដាប់ចាំខ្ញុំនីតិនេះស្ដាប់ដល់ចប់ហើយចង់ដឹងហ៎ថាចង់បញ្ចប់វាទៅជាបែបណាចង់បញ្ចប់គឺមានពីរយ៉ាងទី1មានន័យទី2គឺអត់ន័យណាលីកាមកធ្វើការគឺធ្វើការយូរទៅមានតាមានរឿងអីចាំនិយាយមួយបន្តទៀតបងត្រូវទៅការធ្វើការអូនទៅដែរតែបងទៅធ្វើការតើបងទៅធ្វើការបងទៅអូនទៅដើរ shopping ពេលបងធ្វើការចាំបងមកយកអូនទៅផ្ទះអូខេតោះតែអញ្ចឹងអូលីម៉ាណែណាអូនហៅលីម៉ាទៅជាមួយអូនខោរត់ទៅនេះកាន់ទៅលីម៉ាយើងមានការងារត្រឹមត្រូវណាមិនមកកាន់អីវ៉ាន់ធ្វើអ្នកបម្រើអ្នកណាតោះនេះអត់ចង់ចូលផ្ទះទាំងទឹកមុខអញ្ចឹងមែនទេឲ្យអត់សុបាយចិត្តយ៉ាងម៉េចគាត់តែបុគ្គលម្នាក់បងមិនហ៊ានប្រឈមផងណានេះអូនប្រាប់របស់ប្រជពបុគ្គលិកម្នាក់ដោយសារតែមិនយល់វ៉ាន់អូនហ្នឹងហ្នឹងឯងគឺជាចរិតកើតកតោមរបស់នាងមិនស្ដាប់ថ្នាក់លើបុគ្គលិកបែបនេះបងចង់ຕົកទៀតអ្ហ៎ទីការនិយាយត្រូវណានាងមានសិទ្ធិមិនកាន់វ៉ាន់អូនព្រោះដោយសារតែនាងជាបុគ្គលិកធម្មតាបើនិយាយពីផ្លាច់ណូវិញនាងក៏មិនចាញ់អូនប្រហែលដែរនេះនេះបងហ៊ានកាន់ជើងនាងនៅក្នុងមុខអូនបែបនេះហ៎អបងសុំទោសណាបងមិនចង់និយាយអញ្ចឹងទេបងគ្រាន់តែនិយាយហេតុផលអ្វីខុសអ្វីត្រូវអូនជាមនុស្សចិត្តទូលាយតែហេតុអីពេលនេះគឺកូនកូនត្រឡប់មកវិញហើយម៉ាក់ម៉ាក់ឃើញកូនកូនស្រឡាញ់គ្នាបែបនេះម៉ាក់សប្បាយចិត្តខ្លាំងណាស់មិនថាថ្ងៃក្រោយប្អូនប្រែប្រួលយ៉ាងណាទេកូនកំលែងដៃប្អូនណាបើចង់លេងកុំធ្វើបាបប្អូនបកគលប្អូនឲ្យម៉ាក់វិញអត់ទេម៉ាក់ខ្ញុំស្លាញ់លីនដាតាមម្នាក់គាត់ម៉ាក់ជឿជាក់លើម៉ៃខើទើបម៉ាក់ប្រមបកគលកូនស្រីតាមម្នាក់របស់ម៉ាក់ឲ្យទៅម៉ៃខើអរគុណម៉ាក់កាន់តែស្អំកាន់តែកាន់ក្តីស្រឡាញ់គ្រប់ពេលតែ